វិន័យគឺជាសេរីភាពពិតប្រាកដតែនរណាដែលមិនដឹងថាវិន័យគឺជារឿងសំខាន់សម្រាប់ជីវិតនោះព្រោះវាជាអ្នកសាងសង់នៃជោគវាសនាដែលប្រែក្លាយពីក្តីសុបិនឲ្យទៅជាការពិតតាមរយៈការដាប់ឆ្លាក់សកម្មភាពតូចៗជារៀងរាល់ថ្ងៃដោយមិនរាថយវិន័យគឺជាបង្អែកដ៏រឹងមាំចុងក្រោយបង្អស់ដែលរុញយើងឲ្យទៅមុខនៅខណៈពេលដែលកម្លាំងចិត្តរបស់យើងបានរលាយបាត់ហើយអារម្មណ៍ខ្ជិលច្រអូសវាក៏ចូលមកគ្របដណ្ដប់នៅលើផ្លូវចិត្តរបស់យើងលើពីនេះវិន័យវាក៏ជារូបិយប័ណ្ណដ៏មានតម្លៃបំផុតសម្រាប់ទិញយកសេចក្តីថ្លៃថ្នូរដោយបង្រៀនយើងឲ្យចេះគោរពពាក្យសន្យាចំពោះខ្លួនឯងនិងមិនបណ្ដោយឲ្យចំណង់មួយឆាវមកដឹកមុខយើងឡើយវាប្រៀបបីដូចជាកំផែងការពារជីវិតដ៏រឹងមាំមួយព្រោះវិន័យនេះវាជួយទប់ស្កាត់យើងពីភាពវឹកវរដើម្បីធានាថាយើងនឹងមិនបាត់បង់អនាគតដ៏ភ្លឺស្វាងរបស់ខ្លួនឯងដោយសារតែការធ្វេសប្រហែសមួយពេលសូមកុំខ្លាចភាពនឿយហត់ដោយសារតែវិន័យព្រោះវាជាគុណសោតឹបតែមួយគត់ដែលនឹងទុកចាក់យើងឲ្យចេញពីគុកឥតជញ្ជាំងទៅរកសេរីភាពពិតប្រាកដដែលយើងអាចរស់នៅតាមជម្រើសរបស់យើងបានដែលមិនមែនរស់នៅដោយការបង្ខំឡើយដូច្នេះតើវិន័យនេះវានឹងនាំយើងទៅរកសេរីភាពពិតប្រាកដដោយរបៀបណានៅក្នុងវីដេអូនេះយើងនឹងលើកយកសម្រង់ចិត្តសាស្ត្រចំនួន20ឃ្លាមកធ្វើការបកស្រាយសម្រាប់ឲ្យបងប្អូនស្ដាប់ទុកជាគំនិតសម្រាប់ពិចារណាដើម្បីភាពរីកចម្រើនទាំងអស់គ្នាឥឡូវកុំឲ្យខាតពេលវេលាយូរតោះយើងទៅស្ដាប់ទាំងអស់គ្នាទី1បើយើងមិនចេះដាក់វិន័យលើខ្លួនឯងទេពិភពលោកវានឹងដាក់វិន័យឲ្យយើងច្បាប់ធម្មជាតិមានភាពសាមញ្ញបំផុតប្រសិនបើយើងមិនចេះគ្រប់គ្រងខ្លួនឯងទេអ្នកដទៃនឹងចូលមកគ្រប់គ្រងយើងជាក់ជាមិនខានការបណ្ដោយឲ្យខ្លួនឯងរស់នៅដោយគ្មានគោលដៅនិងគ្មានវិន័យវានឹងធ្វើឲ្យយើងខ្លាចជាជនរងគ្រោះនៃកលៈទេសៈជុំវិញខ្លួនរបស់យើងពិភពលោកនេះគឺមិនមានក្តីមេត្តាចំពោះអ្នកដែលទន់ខ្សោយនិងអ្នកដែលមិនចេះដឹកនាំខ្លួនឯងឡើយហើយវានឹងដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរចំពោះយើងឧទាហរណ៍បើយើងមិនដាក់វិន័យក្នុងការគោរពច្បាប់ចរាចរណ៍ដោយខ្លួនឯងទេប៉ូលីសនឹងដាក់វិន័យមកកាន់យើងតាមរយៈការផាកពិន័យឬក៏អាចធ្វើឲ្យយើងជួបគ្រោះថ្នាក់ចរាចរណ៍ជាដើមដូច្នេះការដាក់វិន័យទៅលើខ្លួនឯងគឺជាការការពារដ៏ល្អបំផុតដើម្បីកុំឲ្យយើងធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃនៃវាសនាដ៏អាក្រក់2សេរីភាពคล้ายៗគឺជាការធ្វើតាមចិត្តចង់ចំណែកឯសេរីភាពពិតប្រាកដគឺជាសមត្ថភាពក្នុងការបញ្ជាចិត្តខ្លួនឯងឲ្យធ្វើរឿងដែលត្រឹមត្រូវបើទោះបីជាយើងមិនចង់ធ្វើក៏ដោយសេរីភាពคล้ายៗតែងតែបោកបញ្ឆោតយើងឲ្យគិតថាការធ្វើតាមចិត្តគឺជាសេចក្តីសុខប៉ុន្តែតាមពិតវាគឺជាការដាក់ខ្នោះដៃខ្លួនឯងជាមួយនឹងចំណងមនុស្សដែលខ្លាំងពិតប្រាកដគឺជាបុគ្គលដែលអាចបញ្ជាទៅលើអារម្មណ៍របស់ខ្លួនឯងបានមិនមែនជាមនុស្សដែលបណ្ដោយឲ្យអារម្មណ៍ដឹកមុខនោះឡើយនៅពេលដែលយើងមានវិន័យក្នុងការគ្រប់គ្រងចិត្តយើងនឹងទទួលបានសេរីភាពពិតប្រាកដដែលកើតចេញពីការសម្រេចចិត្តដ៏ត្រឹមត្រូវឧទាហរណ៍មនុស្សម្នាក់ដែលចង់ឈប់ជក់បារីតែមិនអាចហាមខ្លួនឯងបាននេះគឺច្បាស់ណាស់ថាគាត់កំពុងតែបាត់បង់សេរីភាពរបស់ខ្លួនឯងហើយគាត់ក៏คล้ายទៅជាទាសករនៃសារធាតុនីកូទីនហើយដូច្នេះការបង្ខំចិត្តខ្លួនឯងឲ្យធ្វើរឿងល្អនៅពេលនេះគឺជាការបើកទ្វារទៅរកអនាគតមួយដែលពោរពេញទៅដោយភាពភ្លឺស្វាងនិងភាពឯករាជ្យនៅពេលអនាគត3វិន័យគឺជាការស្រឡាញ់ខ្លួនឯងកម្រិតខ្ពស់បំផុតមួយព្រោះវាជាការលះបង់ក្តីសុខមួយឆាវដើម្បីធានាទៅដល់អនាគតដ៏ល្អប្រសើររបស់យើងនៅក្នុងរយៈពេលវែងនៅខាងមុខមនុស្សជាច្រើនយល់ច្រឡំថាការស្រឡាញ់ខ្លួនឯងគឺជាការធ្វើតាមចិត្តខ្លួនឯងប៉ុន្តែតាមពិតវិន័យទៅជាក្តីស្រឡាញ់ដ៏បរិសុទ្ធបំផុតនៅពេលដែលយើងចេះដាក់វិន័យចំពោះខ្លួនឯងគឺយើងកំពុងតែថែរក្សារាងកាយនិងអនាគតរបស់យើងដូចជាឪពុកម្ដាយថែរក្សាកូនចឹងការលះបង់ក្តីសុខបន្តិចបន្តួចនៅពេលនេះវាបង្ហាញថាយើងឲ្យតម្លៃទៅលើសុខុមាលភាពរយៈពេលវែងរបស់ខ្លួនឯងយ៉ាងខ្លាំងឧទាហរណ៍ដូចជាការដែលយើងបង្ខំឲ្យខ្លួនឯងចូលគេងពីព្រលប់និងមិនញ៉ាំអាហារណាដែលធ្វើឲ្យខូចសុខភាពនេះគឺព្រោះតែយើងស្រឡាញ់រាងកាយរបស់យើងនិងចង់ឲ្យយើងមានសុខភាពរឹងមាំនៅថ្ងៃស្អែកវិន័យនេះគឺជាអំណាចដ៏មានតម្លៃបំផុតដែលយើងអាចផ្ដល់ឲ្យខ្លួនឯងដើម្បីធានាថាយើងនឹងរស់នៅដោយក្តីរីករាយនិងមានភាពជោគជ័យ4វិន័យមិនមែនជាទ្រង់ឃាំងសេរីភាពរបស់យើងទេតែវាជាកូនសោដែលកាត់ផ្ដាច់ច្រវាក់នៃភាពខ្ជិលច្រអូសនិងការពន្យាពេលរបស់យើង
មនុស្សភាគច្រើនយល់ច្រឡំថាវិន័យគឺជាការដាក់គុកខ្លួនឯងតែការពិតវាគឺជាឧបករណ៍មួយសម្រាប់កាត់ផ្តាច់ច្រវាក់ដែលគុំខាំងយើងទៅវិញទេភាពខ្ជិលច្រអូសនិងការពន្យាពេលគឺជាច្រវាក់ដែលយើងមើលមិនឃើញហើយទាញយើងឲ្យចូលទៅក្នុងទ្រុងមួយដែលមិនឲ្យរីកចម្រើនទៅមុខរួចវិន័យជួយផ្ដល់ឲ្យយើងនូវធម៌ពលដើម្បីវាយបំបែកឧបសគ្គទាំងនោះហើយដើរទៅមុខទៅរកគោលដៅដោយគ្មានការរាំងស្ទះបើយើងក្រឡេកទៅមើលឧទាហរណ៍មួយដែលសិស្សម្នាក់អាចកំណត់ម៉ោងរៀនរបស់ខ្លួនបានច្បាស់លាស់ពួកគេអាចមានពេលក្នុងការលេងកីឡាឬដើរលេងបានយ៉ាងសប្បាយដោយមិនចាំបាច់បារម្ភពីរឿងប្រឡងធ្លាក់នោះទេព្រោះពួកគេបានរៀបចំខ្លួនយ៉ាងរួចរាល់ទៅហើយសម្រាប់ការរៀនសូត្ររបស់ពួកគេនេះគឺបង្ហាញថាការមានការវិភាគតឹងរឹងវាបែរជាផ្ដល់នូវអារម្មណ៍ធូរស្រាលនិងសេរីភាពផ្លូវចិត្តយ៉ាងពិតប្រាកដ 5. ការជឿចាប់ដោយសារតែវិន័យវាមានទម្ងន់ស្រាលជាងការជឿចាប់ដោយសារតែការស្ដាយក្រោយនៅថ្ងៃក្រោយនៅក្នុងជីវិតនេះយើងមិនអាចគេចផុតពីការជឿចាប់បានទេប៉ុន្តែយើងមានសិទ្ធិជ្រើសរើសប្រភេទនៃការជឿចាប់ដែលយើងចង់ទទួលបានការជឿចាប់ដោយសារតែការបង្ខំខ្លួនឯងឲ្យខំប្រឹងនៅថ្ងៃនេះវាមានរយៈពេលខ្លីនិងផ្ដល់ផ្លែផ្កាផ្អែមល្ហែមនៅថ្ងៃក្រោយផ្ទុយទៅវិញការជឿចាប់ដោយសារតែការស្ដាយក្រោយគឺធ្ងន់ធ្ងរណាស់ហើយវាអាចមកលងបន្លាចយើងអស់មួយជីវិតឧទាហរណ៍ដូចជាការដែលយើងក្រោកពីព្រឹកព្រលឹមដើម្បីទៅរត់ហាត់ប្រាណគឺវាពិតជារឿងពិបាកមែនទែនតែវានឹងប្រសើរជាងការដេកនៅមន្ទីរពេទ្យនៅអាយុ50ឆ្នាំក្រោយដោយសារតែជំងឺទឹកនោមផ្អែមឬជំងឺលើសឈាមជាដើមហេតុនេះចូលជ្រើសរើសយកការលំបាកដោយការដាក់វិន័យនៅពេលនេះដើម្បីកុំឲ្យយើងរស់នៅជាមួយនឹងពាក្យថាស្ដាយក្រោយនៅពេលក្រោយ 6. មនុស្សដែលមានវិន័យហិរញ្ញវត្ថុដ៏ល្អគឺជាអ្នកដែលមានសេរីភាពក្នុងការបដិសេធការងារដែលពួកគេមិនស្រឡាញ់នៅថ្ងៃអនាគតវិន័យចំពោះហិរញ្ញវត្ថុមិនមែនជាការរស់នៅដោយម៉ៅស្វិតនោះទេប៉ុន្តែវាជាការសាងសង់មូលដ្ឋានគ្រឹះសម្រាប់អំណាចក្នុងការជ្រើសរើសនៅពេលដែលអ្នកចេះគ្រប់គ្រងចំណាយនិងចំណូលរបស់យើងហើយយើងចេះសន្សំបានល្អយើងនឹងមិនចាំបាច់អោនក្បាលធ្វើការឲ្យគេដោយគ្រាន់តែដើម្បីបាយ3ពេលនោះឡើយលុយដែលយើងសន្សំទុកដោយវិន័យគឺជាកងទ័ពដែលនឹងជួយការពារយើងនៅពេលដែលយើងមានអាសន្នហើយវានឹងផ្ដល់ឱកាសឲ្យយើងចាប់យកក្តីសុបិនដែលយើងចង់បានបើយើងក្រឡេកទៅមើលបុគ្គលិកម្នាក់ដែលមានប្រាក់សន្សំគ្រប់គ្រាន់ពួកគេនឹងហ៊ានលាឈប់ពីការងារដែលពួកគេស្អប់ដើម្បីទៅបើកអាជីវកម្មឬធ្វើការងារផ្ទាល់ខ្លួនរបស់ពួកគេដែលពួកគេស្រឡាញ់ដែលមិនបាច់បារម្ភថាគ្មានលុយថ្លៃបង់ផ្ទះនោះទេនេះហើយគឺជាសេរីភាពហិរញ្ញវត្ថុពិតប្រាកដដែលកើតចេញពីការចេះអត់ធ្មត់មិនទិញរបស់របរអត់ប្រយោជន៍នៅថ្ងៃនេះ 7. ចន្លោះរវាងក្តីសុបិននិងការពិតត្រូវបានតភ្ជាប់ដោយស្ពានមួយដែលមានឈ្មោះថាវិន័យក្តីសុបិនគឺជារឿងដ៏ស្រស់ស្អាតប៉ុន្តែបើគ្មានសកម្មភាពទេវាគ្រាន់តែជាការស្រមើស្រមៃដែលមិនអាចចាប់យកបានតែប៉ុណ្ណោះវិន័យគឺដើរតួយ៉ាងសំខាន់គឺជាស្ពានតភ្ជាប់រវាងអ្វីដែលយើងចង់បាននិងអ្វីដែលយើងអាចនឹងទទួលបានពិតប្រាកដជំហានតូចៗដែលយើងធ្វើដោយការតាំងចិត្តនិងមានភាពទៀងទាត់គឺជាការសាងសង់ស្ពាននោះឲ្យកាន់តែរឹងមាំដូចជាអ្នកដែលចង់ក្លាយជាអ្នកនិពន្ធសៀវភៅដ៏ល្បីល្បាញម្នាក់អញ្ចឹងពួកគេមានក្តីសុបិនប៉ុន្តែក្តីសុបិននោះវានឹងក្លាយជាការពិតលុះត្រាតែអ្នកនោះមានវិន័យក្នុងការសរសេរបានយ៉ាងតិចមួយទំព័រជារៀងរាល់ថ្ងៃដូច្នេះបើយើងចង់ឆ្លងទៅដល់ត្រើយនៃភាពជោគជ័យយើងនឹងមិនអាចបោះចោលវិន័យបានឡើយទោះក្នុងកលៈទេសៈណាក៏ដោយ 8. សេរីភាពមិនមែនមានន័យថាគ្មានរនាំងនោះទេតែវាមានន័យថាយើងមានកម្លាំងចិត្តរឹងមាំក្នុងការរត់នៅលើផ្លូវដែលយើងបានជ្រើសរើសដោយមិនងាករេនៅក្នុងយុគសម័យដែលពោរពេញទៅដោយការរំខានសេរីភាពពិតប្រាកដគឺជាសមត្ថភាពក្នុងការរក្សាការផ្ដោតអារម្មណ៍ចំពោះការងារដែលយើងកំពុងធ្វើវិន័យជួយយើងកសាងរនាំងការពីចិត្តមិនឲ្យរវើរវាយទៅតាមរឿងរ៉ាវដែលមិនសំខាន់នៅតាមបណ្ដាញសង្គមឡើយនៅពេលដែលយើងអាចផ្ដោតអារម្មណ៍បានពេញលេញយើងអាចបំពេញការងារបានលឿននិងមានគុណភាពខ្ពស់បំផុតចំពោះការងារដែលយើងបានធ្វើដូចពេលដែលយើងបិទទូរស័ព្ទរយៈពេល 2-3 ម៉ោងដើម្បីធ្វើការងារសំខាន់យើងនឹងមានអារម្មណ៍ថាខ្លួនយើងមានសេរីភាពពីការជូនដំណឹងដ៏រំខានពីក្នុងទូរស័ព្ទរបស់យើងដូច្នេះយើងនឹងមានអារម្មណ៍ផ្ដោតទៅលើការងាររបស់យើងយ៉ាងពេញលេញការដែលមិនអនុញ្ញាតឲ្យពិភពខាងក្រៅមករំខានពិភពខាងក្នុងរបស់យើងវាគឺជាកំពូលនៃសេរីភាពផ្លូវចិត្តដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បាន
9. រាងកាយដែលមានវិន័យក្នុងការហាត់ប្រាណវានឹងផ្ដល់សេរីភាពឲ្យម្ចាស់រាងកាយធ្វើចលនានិងរស់នៅដោយគ្មានការជឿចាប់រាងកាយរបស់យើងគឺជាយានជំនិះតែមួយគត់ដែលយើងត្រូវប្រើប្រាស់ឲ្យមួយជីវិតដូច្នេះវិន័យក្នុងការថែរក្សាវាគឺជារឿងចាំបាច់បំផុតការធ្វើលំហាត់ប្រាណនិងការញ៉ាំអាហារដ៏ត្រឹមត្រូវមិនមែនជាការដាក់ទណ្ឌកម្មនោះទេតែវាជាការបង់ថ្លៃសេវាថែទាំយានជំនិះនេះនៅពេលដែលរាងកាយរបស់យើងរឹងមាំយើងនឹងមានសេរីភាពក្នុងការរត់លោតឡើងភ្នំនិងធ្វើអ្វីៗគ្រប់យ៉ាងដែលយើងចង់ធ្វើត្រូវចងចាំថាសុខភាពល្អគឺជាមកុដនៅលើក្បាលរបស់អ្នកដែលមានវិន័យហើយមានតែអ្នកឈឺទេដែលមើលឃើញតម្លៃរបស់វា 10. ការលើកទឹកចិត្តគឺជួយឲ្យយើងចាប់ផ្ដើមប៉ុន្តែវិន័យទើបជាអ្នកនាំយើងទៅដល់គោលដៅដោយសេរីភាពយើងតែងតែរងចាំឲ្យអារម្មណ៍របស់យើងល្អសិនអារម្មណ៍របស់យើងចង់ធ្វើសិនទើបចាប់ផ្ដើមធ្វើប៉ុន្តែការប៉ັດអារម្មណ៍ឬក៏ការលើកទឹកចិត្តគឺជារឿងដែលមិនទៀងទាត់ឡើយវិន័យគឺជាកម្លាំងដែលរុញច្រានយើងឲ្យធ្វើសកម្មភាពបើទោះបីជាថ្ងៃនោះយើងមានអារម្មណ៍ថាធុញទ្រាន់ឬក៏មានអារម្មណ៍ថាខ្ជិលក៏ដោយអ្នកដែលពឹងផ្អែកទៅលើការលើកទឹកចិត្តនឹងធ្វើការបានតែប៉ុន្មានថ្ងៃប៉ុណ្ណោះប៉ុន្តែអ្នកដែលពឹងផ្អែកទៅលើវិន័យនឹងធ្វើការរហូតដល់សម្រេចទទួលបានជោគជ័យដូច្នេះចូលកសាងទម្លាប់ដោយវិន័យជាងការរងចាំឲ្យខ្យល់នៃការលើកទឹកចិត្តដែលប្រហែលជាមិនបក់មកយើងជារៀងរហូតនោះទេ 11. វិន័យបង្កើតពេលវេលាឲ្យយើងការរៀបចំកាលវិភាគច្បាស់លាស់វាផ្ដល់ឲ្យយើងនៅពេលវេលាទំនេរដោយមិនមានអារម្មណ៍ថាមានកំហុសឡើយមនុស្សជាច្រើនត្អូញត្អែថាគ្មានពេលប៉ុន្តែតាមពិតពួកគេគឺគ្រាន់តែខ្វះវិន័យក្នុងការគ្រប់គ្រងពេលវេលាតែប៉ុណ្ណោះវិន័យជួយឲ្យយើងបែងចែកពេលវេលាសម្រាប់ធ្វើការនិងសម្រាកបានច្បាស់លាស់ដោយមិនឲ្យរឿងទាំងពីរនេះលាយឡំគ្នាឡើយការធ្វើការឲ្យចប់តាមកាលវិភាគវាធ្វើឲ្យយើងទទួលបានពេលវេលាទំនេរពិតប្រាកដដែលមិនមានការបារម្ភតាមរយៈការរំខានឡើយឧទាហរណ៍ប្រសិនបើយើងមានវិន័យក្នុងការធ្វើកិច្ចការផ្ទះរបស់យើងឲ្យចប់តាំងពីថ្ងៃសុក្រយើងនឹងមានសេរីភាពពេញលេញនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យដើម្បីលេងហ្គេមឬក៏ដើរលេងទៅតាមអ្វីដែលយើងចង់បានប៉ុន្តែបើកិច្ចការដែលយើងត្រូវធ្វើយើងធ្វើមិនហើយវានឹងសល់សម្រាប់ឲ្យយើងត្រូវគិតនិងពិបាកចិត្តនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យដែលវារំខានទៅដល់ការដើរលេងនិងការលេងហ្គេមរបស់យើងនេះគឺបញ្ជាក់ថារចនាសម្ព័ន្ធជីវិតដែលមានសណ្ដាប់ធ្នាប់គឺជាប្រភពនៃពេលវេលាទំនេរដ៏មានគុណភាពបំផុត 12. កាលណាបើយើងមានវិន័យក្នុងការរៀនសូត្រយើងនឹងមានសេរីភាពក្នុងការជ្រើសរើសឱកាសអ្នកដែលគ្មានចំណេះដឹងគឺគ្មានសិទ្ធិជ្រើសរើសឡើយការរៀនសូត្រគឺជាដំណើរការមួយដែលត្រូវការវិន័យខ្ពស់ខ្លាំងមែនទែនព្រោះវាទាមទារនូវការអត់ធ្មត់និងការខិតខំប្រឹងប្រែងជាប់លាប់នៅពេលដែលយើងមានចំណេះដឹងនិងជំនាញច្បាស់លាស់យើងនឹងមានសេរីភាពក្នុងការជ្រើសរើសផ្លូវជីវិតដែលយើងពេញចិត្តពិភពលោកនេះផ្ដល់តម្លៃដល់អ្នកដែលមានសមត្ថភាពហើយសមត្ថភាពវាកើតចេញពីការរៀនសូត្រដោយមានវិន័យហើយប្រឹងប្រែងរៀនសូត្រដោយមិនឈប់ឈរឧទាហរណ៍មនុស្សម្នាក់ដែលចេះភាសាបរទេសនិងជំនាញកុំព្យូទ័រច្បាស់លាស់អាចជ្រើសរើសធ្វើការនៅក្រុមហ៊ុនណាក៏បានដែរឬក៏ធ្វើការនៅផ្ទះក៏បានដែរឲ្យតែពួកគេចង់ប៉ុន្តែយើងត្រូវដឹងថាអ្នកដែលចេះភាសានិងជំនាញកុំព្យូទ័រឲ្យបានច្បាស់លាស់គឺមិនមែនជាមនុស្សដែលរៀនសូត្រគ្មានវិន័យនោះឡើយភាពល្ងង់ខ្លៅគឺជាគុកដែលឃុំឃាំងយើងឲ្យនៅតែមួយកន្លែងចំណែកឯវិន័យក្នុងការរៀនសូត្រគឺជាកូនសោបើកទ្វារយើងទៅកាន់ពិភពលោក 13. ការគ្រប់គ្រងខ្លួនឯងគឺជាសេរីភាពពីការគ្រប់គ្រងដោយអ្នកដទៃសេរីភាពមិនមែនមានន័យថាគ្មាននរណាគ្រប់គ្រងយើងទេតែវាមានន័យថាយើងមានសមត្ថភាពក្នុងការគ្រប់គ្រងខ្លួនឯងឲ្យបានល្អបំផុតបុគ្គលដែលមានវិន័យដែលរឹងមាំមិនងាយត្រូវបានគេអូសទាញឬរងឥទ្ធិពលពីពាក្យសម្ដីរបស់អ្នកដទៃឡើយពួកគេមានជំហរដែលរឹងមាំដូចជាភ្នំអញ្ចឹងដែលមិនងាយរង្គោះរង្គើឡើយបើទោះបីជាមានព្យុះភ្លៀងនៃមតិរិះគន់បក់បោកមកយ៉ាងណាក៏ដោយឧទាហរណ៍នៅពេលដែលមិត្តភ័ក្តិបបួលយើងទៅស៊ីផឹកទាំងដែលយើងត្រូវប្រឡងនៅថ្ងៃស្អែកសម្រាប់អ្នកដែលហ៊ានបដិសេធពួកគេនឹងមិនខ្លាចក្នុងការបដិសេធឡើយប៉ុន្តែអ្នកដែលរស់នៅមិនមានវិន័យចំពោះខ្លួនឯងវិញពួកគេនឹងពិបាកក្នុងការបដិសេធចំពោះមិត្តភ័ក្តិពួកគេណាស់នោះហើយគឺជាសេរីភាពនៃការគ្រប់គ្រងខ្លួនឯងការដែលមានម្ចាស់ការទៅលើខ្លួនឯងគឺជាទម្រង់នៃឯករាជ្យដ៏ខ្ពង់ខ្ពស់បំផុតដែលមនុស្សគួរតែព្យាយាមកសាងវា 14. វិន័យគឺជាការចេះនិយាយថាទេចំពោះរឿងរ៉ាវដែលមិនសំខាន់ដើម្បីមានសេរីភាពនិយាយថាបាទឬក៏ចាស់ចំពោះរឿងរ៉ាវណាដែលសំខាន់វិន័យបង្រៀនយើងឲ្យចេះបែងចែករវាងអ្វីដែលសំខាន់
នឹងអ្វីដែលគ្រាន់តែជារឿងបន្តបន្ទាប់នៅក្នុងជីវិតប្រចាំថ្ងៃសមត្ថភាពក្នុងការនិយាយថាទេចំពោះរឿងដែលឥតប្រយោជន៍គឺជាការការពារធម្មពលនិងពេលវេលារបស់យើងសម្រាប់រឿងដែលមានតម្លៃការព្យាយាមគប់ចិត្តអ្នកដទៃដោយគ្មានវិន័យវានឹងធ្វើឲ្យយើងបាត់បង់ភាពជាខ្លួនឯងនិងបាត់បង់ឱកាសនៅក្នុងការរីកចម្រើនឧទាហរណ៍បើសិនជាយើងហ៊ាននិយាយថាទេចំពោះការអញ្ជើញទៅក្នុងកម្មវិធីជប់លៀងណាដែលមិនចាំបាច់ដើម្បីឲ្យយើងមានពេលក្នុងការអានសៀវភៅឬនៅជាមួយគ្រួសារនេះវាបង្ហាញថាយើងគឺជាមនុស្សដែលមានវិន័យការបដិសេធដោយវិន័យគឺជាសិល្បៈនៃការរស់នៅដែលអនុញ្ញាតឲ្យយើងរស់នៅក្នុងជីវិតមួយដែលយើងជាអ្នកដឹកនាំពិតប្រាកដ 15 ភាពច្របូកច្របល់នៅក្នុងជីវិតគឺការចេញពីការរស់នៅដែលខ្វះវិន័យចំណែកឯសន្តិភាពនាំមកនៅភាពស្ងប់សុខនៃផ្លូវចិត្តភាពច្របូកច្របល់នៅខាងក្រៅតែងតែឆ្លុះបញ្ចាំងពីភាពច្របូកច្របល់នៅក្នុងចិត្តហើយវាកើតចេញពីការរស់នៅដោយខ្វះវិន័យក្នុងការរៀបចំសកម្មភាពរបស់ខ្លួននៅពេលដែលយើងមានវិន័យក្នុងការរៀបចំទុកដាក់របស់របរនិងកិច្ចការរបស់យើងសតិអារម្មណ៍របស់យើងវានឹងមានភាពស្ងប់សុខនិងថ្លាឈ្វេងសណ្ដាប់ធ្នាប់នេះវាមិនមែនគ្រាន់តែបង្ហាញពីរឿងសោភ័ណភាពនោះទេតែវាជាមូលដ្ឋានគ្រឹះនៃសុខភាពផ្លូវចិត្តដែលផ្ដល់សេរីភាពពីភាពតានតឹងចំពោះជីវិតរបស់យើងឧទាហរណ៍ការដែលអ្នករៀបចំតុធ្វើការឲ្យមានរបៀបរៀបរយមុននឹងចាប់ផ្ដើមធ្វើការងារវានឹងជួយឲ្យយើងមានអារម្មណ៍ស្រស់ស្រាយនិងមានគំនិតច្នៃប្រឌិតជាងមុនដូច្នេះចូលចាប់ផ្ដើមដាក់វិន័យទៅលើរឿងតូចតាចនៅជំនាញខ្លួនរបស់យើងនោះយើងនឹងមើលឃើញថាជីវិតរបស់យើងមានភាពរលូននិងមានភាពរីករាយជាងមុន 16 កុំរស់ធ្វើជាទេសកលនៃរសជាតិតែយើងត្រូវបង្កើតវិន័យក្នុងការញ៉ាំដើម្បីផ្ដល់សេរីភាពខ្លួនឯងចេញពីជំងឺដ៏រ៉ាំរ៉ៃមនុស្សជាច្រើនយល់ថាការញ៉ាំអ្វីតាមចិត្តគឺជាសេចក្តីសុខតែពួកគេភ្លេចគិតថាផលវិបាករបស់វាគឺជាការបាត់បង់សេរីភាពនៅថ្ងៃក្រោយវិន័យក្នុងការជ្រើសរើសអាហារគឺជាការវិនិយោគទៅលើសុខភាពដែលការពារយើងពីជំងឺរ៉ាំរ៉ៃដែលនឹងរឹតបន្តឹងជីវិតរបស់យើងឲ្យកាន់តែតិចជាងមុនយើងមិនគួរខ្លាចជាទេសកលនៃរសជាតិនៃអាហារដែលឆ្ងាញ់តែមួយផ្លែតនៅលើអណ្ដាតរបស់យើងតែវាបែរជាបំផ្លាញរាងកាយរបស់យើងទាំងមូលនោះទេសេរីភាពពិតប្រាកដគឺជាការដែលអាចរស់នៅបានយូរដោយមិនពឹងផ្អែកទៅលើថ្នាំពេទ្យហើយវាត្រូវចាប់ផ្ដើមចេញពីវិន័យទៅលើតុអាហាររបស់យើង 17 ទេពកោសល្យដែលគ្មានវិន័យវាប្រៀបបីដូចជាសត្វឥន្ទ្រីបាក់ស្លាមអញ្ចឹងវាមានសក្តានុពលតែវាគ្មានសេរីភាពហោះហើរឡើយទេពកោសល្យពីកំណើតគឺជាអំណាចតែបើគ្មានវិន័យក្នុងការដុសខាត់វាទេវានឹងក្លាយទៅជារបស់ដែលគ្មានតម្លៃមនុស្សដែលមានទេពកោសល្យតែមានភាពខ្ជិលច្រអូសតែងតែបរាជ័យក្រោមដៃមនុស្សដែលមានសមត្ថភាពមធ្យមតែពួកគេជាមនុស្សដែលមានវិន័យខ្ពស់វិន័យគឺជាស្លាបដែលបំពាក់ឲ្យទេពកោសល្យអាចហោះហើរបានខ្ពស់និងបញ្ចេញពន្លឺបានយ៉ាងពេញលេញដូច្នេះកុំមានមោទនភាពខ្លាំងពេកទៅលើទេពកោសល្យរបស់យើងតែចូលប្រើប្រាស់វិន័យដើម្បីប្រែក្លាយវាទៅជាភាពជោគជ័យដ៏រឹងមាំនិងមានភាពយូរអង្វែង 18 នៅពេលដែលអ្នកធ្វើរឿងដែលពិបាកដោយវិន័យជីវិតរបស់យើងនឹងងាយស្រួលតែបើយើងធ្វើរឿងងាយស្រួលដោយគ្មានវិន័យជីវិតរបស់យើងនឹងជួបការលំបាកជីវិតមានច្បាប់ដ៏គួរឲ្យអស់សំណើចមួយគឺបើអ្នកជ្រើសរើសផ្លូវស្រួលនៅពេលនេះអ្នកនឹងជួបផ្លូវដ៏លំបាកនៅពេលក្រោយវិន័យតម្រូវឲ្យយើងធ្វើរឿងដែលលំបាកនិងមិនសូវសប្បាយចិត្តនៅចំពោះមុខប៉ុន្តែវានឹងធ្វើឲ្យផ្លូវខាងមុខរបស់យើងរលូនការគេចវេះពីការលំបាកដោយសារតែការខ្វះវិន័យគឺជាការសន្សំទុកនិងសន្សំបញ្ហាឲ្យកាន់តែធំឡើងរហូតដល់យើងមិនអាចដោះស្រាយវារួចចូលហ៊ានទទួលយកការលំបាកដោយវិន័យនៅថ្ងៃនេះដើម្បីដូរយកជីវិតដែលពោរពេញទៅដោយភាពងាយស្រួលនិងសេរីភាពនៅថ្ងៃស្អែក 19 វិន័យបង្រៀនយើងឲ្យចេះអត់ធ្មត់ហើយការដែលចេះអត់ធ្មត់គឺជាសេរីភាពពីការខឹងសម្បារនិងការសម្រេចចិត្តខុសវិន័យមិនត្រឹមតែជាការគ្រប់គ្រងសកម្មភាពប៉ុណ្ណោះទេតែវាជាការគ្រប់គ្រងអារម្មណ៍ហើយជាពិសេសគឺការអត់ធ្មត់ការដែលយើងចេះអត់ធ្មត់គឺជាសញ្ញានៃភាពរឹងមាំដែលជួយឲ្យយើងរួចផុតពីការបង្កើតកំហុសដោយសារតែកំហឹងមួយឆាវមនុស្សដែលមានវិន័យផ្លូវចិត្តល្អនិងមានសេរីភាពពីការដែលមានវិប្បដិសារីដែលកើតចេញពីពាក្យសម្ដីឬទង្វើដែលខ្វះការគិតឧទាហរណ៍នៅពេលដែលអ្នកដទៃជេរប្រមាថហើយយើងនៅតែអាចញញឹមនិងដើរចេញដោយមិនតបតបាននោះវាបង្ហាញថាយើងមានសេរីភាពពីកំហឹងរបស់ពួកគេហើយភាពស្ងប់ស្ងាត់គឺជាអំណាចដ៏កំពូលមួយហើយវិន័យគឺជាផ្លូវតែមួយគត់ដែលនាំយើងទៅដល់ចំណុចនៃសន្តិភាពនោះ 20 ចុងក្រោយវិន័យគឺជាអ្នកការពារក្តីសុបិនរបស់យើងពីឃាតករដែលមានឈ្មោះថាការសង្ស័យចំពោះខ្លួនឯង
សត្រូវដ៏ធំបំផុតរបស់មនុស្សមិនមែនជាឧបសគ្គនៅខាងក្រៅទេតែជាការសង្ស័យនិងការភ័យខ្លាចនៅក្នុងចិត្តរបស់ខ្លួនឯងវិន័យគឺជាថ្នាំព្យាបាលភាពភ័យខ្លាចដ៏ស័ក្តិសិទ្ធិបំផុតព្រោះវាជាការកសាងភាពជឿជាក់តាមរយៈសកម្មភាពជាក់ស្ដែងនៅពេលដែលយើងធ្វើកិច្ចការមួយចប់ដោយវិន័យយើងកំពុងតែប្រាប់ខួរក្បាលខ្លួនឯងថាខ្ញុំអាចធ្វើវាបានហើយការសង្ស័យវានឹងរលាយបាត់ពីខួរក្បាលរបស់យើងឧទាហរណ៍នៅពេលដែលយើងខ្លាចថាខ្លួនឯងមិនអាចរត់ម៉ារ៉ាតុងបានតែយើងមានវិន័យវឹកហាត់វាជារៀងរាល់ថ្ងៃនោះភាពភ័យខ្លាចនឹងត្រូវជំនួសដោយទំនុកចិត្តនៅថ្ងៃប្រកួតចុងក្រោយវិន័យមិនត្រឹមតែផ្ដល់សេរីភាពពីខាងក្រៅប៉ុណ្ណោះទេតែវាផ្ដល់សេរីភាពទាំងខាងក្នុងចិត្តឲ្យយើងជឿជាក់លើខ្លួនឯងយ៉ាងពេញលេញទៀតផងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា